ប្រិមិត្តទរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដល់ឡៃអង្គការសហប្រជាជាតិបង្ខំចិត្តឲ្យកាត់បន្ថយចំនួនស្បៀងអាហារដល់ជនជាតិអាកាហ្វានីស្ថានចំនួន10លាននាក់ដោយសារខ្វះថវិកាអង្គការសហប្រជាជាតិបានប្រកាសនៅសប្តាហ៍នេះថាក្រុមខែកញ្ញាប្រជាជនអាកាហ្វានីស្ថានចំនួន10លាននាក់ត្រូវបានបាត់បង់ជំនួយពីកម្មវិធីស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិនៅក្នុងឆ្នាំនេះសេចក្តីថ្លែងការណ៍របស់ WFP បាននិយាយថាដោយសារតែកង្វះថវិកាដ៏ធំការឈ្មោះទៅមុខរបស់ WFP នឹងអាចផ្តល់ជំនួយសង្គ្រោះបន្ទាន់ដល់មនុស្ស3លាននាក់ប៉ុណ្ណោះក្នុងមួយខែតំណាងរបស់ WFP ប្រចាំប្រទេសអាកាហ្វានីស្ថានបាននិយាយថាការកាត់បន្ថយទាំងនេះមានន័យថាមួយកណ្ដោសញ្ញា4លានអ្នកថ្មីនឹងរំពឹងថាម្ដាយនិងកូនរបស់ពួកគេឡើងទទួលបានអាហារពិសេសដែលត្រូវបានរៀបចំឡើងដើម្បីការពារកង្វះអាហារូបត្ថម្ភសេចក្តីថ្លែងការណ៍បាននិយាយថា WFP ត្រូវការ1000លានដុល្លារអាមេរិកក្នុងរយៈពេល6ខែខាងមុខដើម្បីអាចចិញ្ចឹមមនុស្ស21លានអ្នកជាមួយនឹងអាហារសង្គ្រោះជីវិតក៏ត្រឹមខែសីហាឆ្នាំ2022 WFP បានប៉ាន់ប្រមាណថាមនុស្សជាង36លានអ្នកនៅក្នុងប្រទេសអាកាហ្វានីស្ថានប្រហែល 90% នៃចំនួនប្រជាជនខ្វះអាហារគ្រប់គ្រាន់បន្ទាប់ពីការកាន់កាប់របស់តាលីបង់ដែលបានជំរុញឲ្យសហរដ្ឋអាមេរិកនិងប្រទេសផ្សេងទៀតបង្កកប្រាក់បំរុងបរទេសប្រមាណ7000លានដុល្លាររបស់ប្រទេស